សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាអំពីរបៀប follow TikTok ជាមួយនឹង website បង SMM ជាដំបូងអ្នកទាំងអស់គ្នាចូលមកកាន់ Chrome យើងមកបន្តមកអ្នកទាំងអស់គ្នា search ឈ្មោះ website របស់យើងដែលមានឈ្មោះថា bongsmm.com នៅពេលចេញបែបនេះហើយសូមអ្នកទាំងអស់គ្នាវាយ username និង password ចូលសម្រាប់អ្នកដែលមិនទាន់ចុះឈ្មោះនៅលើ website របស់យើងខ្ញុំអ្នកទាំងអស់គ្នាអាចស្វែងរកពីរបៀបចុះឈ្មោះបានដែលមាននៅលើ channel YouTube ឈ្មោះថាបង SMM ឥឡូវខ្ញុំសូមវាយ username និង password ចូលសិនអ្នកទាំងអស់គ្នាបន្តមកចុច sign in បន្ទាប់ពីចុច sign in ហើយជាបែបនេះសូមអ្នកទាំងអស់គ្នាក្រឡេកមកកន្លែងនេះមកសូមអ្នកទាំងអស់គ្នាយកពាក្យថា TikTok នេះមកអ្នកទាំងអស់គ្នាចុចលើនឹងមកបន្តមកកន្លែង category នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងមួយសូមអ្នកទាំងអស់គ្នាយកពាក្យថា TikTok follower នេះមកអ្នកទាំងអស់គ្នាចុចលើនឹងមកបន្តមកកន្លែង service នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងមួយមកសូមអ្នកទាំងអស់គ្នាជ្រើសរើស service មួយណាដែលអ្នកទាំងអស់គ្នាពេញចិត្តខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាផងដែរថា service ណាមានតម្លៃកាន់ខ្ពស់នោះសេវាកម្មកាន់តែល្អកាន់តែរហ័សអ្នកទាំងអស់គ្នាឥឡូវខ្ញុំសូមយក service លើគេនេះចុះអ្នកទាំងអស់គ្នាចុចលើនឹងមកបន្តមកកន្លែង link នេះសូមអ្នកទាំងអស់គ្នាចូលទៅកាន់ TikTok របស់អ្នកទាំងអស់គ្នាដើម្បីយក link យកមកផាសឥឡូវខ្ញុំសូមចូលមកកាន់ TikTok របស់ខ្ញុំសិនអ្នកទាំងអស់គ្នាបន្តមកសូមអ្នកទាំងអស់គ្នាចុចលើ profile មកអ្នកទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាយកកន្លែងនេះមកអ្នកទាំងអស់គ្នាសញ្ញា share នេះមកអ្នកទាំងអស់គ្នាចុចលើនឹងមកបន្តមកសូមអ្នកទាំងអស់គ្នាយកពាក្យថា copy link នេះមកចុចលើនឹងមកបន្ទាប់ពី copy link ហើយសូមអ្នកទាំងអស់គ្នាត្រឡប់ចូលទៅកាន់ website របស់យើងវិញនេះអ្នកទាំងអស់គ្នាកន្លែង link នេះសូមអ្នកទាំងអស់គ្នាចុចលើនឹងចំមកនិងចុចពាក្យថា pass បែបនេះសូមអ្នកទាំងអស់គ្នាចុចលើ pass មកបន្តមកកន្លែងនេះគឺជាចំនួន follow អ្នកទាំងអស់គ្នាខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាផងថាចំនួនយ៉ាងតិចគឺ100 follow អ្នកទាំងអស់គ្នាច្រើនមកគឺ1លាន follow ឥឡូវខ្ញុំសូមធ្វើការដាក់ចំនួន100 follow ចុះអ្នកទាំងអស់គ្នាបន្តមកកន្លែង every time នេះគឺជាពេលវេលាដែលសេវាកម្មដំណើរការជាទូទៅសេវាកម្មដំណើរការចន្លោះពី1នាទីទៅ1ម៉ោងនិង44នាទីអ្នកទាំងអស់គ្នា100 follow តម្លៃត្រឹមតែ11សេនប៉ុណ្ណោះអ្នកទាំងអស់គ្នាតមកសូមអ្នកទាំងអស់គ្នាចុច submit អ្នកទាំងអស់គ្នានេះអ្នកទាំងអស់គ្នាបន្ទាប់ពីអ្នកទាំងអស់គ្នាជា submit ហើយចំបែបនេះនៅការបូរបស់អ្នកទាំងអស់គ្នានឹងទទួលបានជោគជ័យសូមអ្នកទាំងអស់គ្នារងចាំតែបន្តិចនៅ follow របស់អ្នកទាំងអស់គ្នានឹងធ្វើការកើនឡើងប្រសិនបើអ្នកទាំងអស់គ្នាចង់ឆែកមើលសេវាកម្មទុកតែបានមួយជាទី3មិញសូមអ្នកទាំងអស់គ្នាចុចលើ tray 3នេះមកបន្តមកអ្នកទាំងអស់គ្នាយកពាក្យថា order នេះអ្នកទាំងអស់គ្នាចុចលើនឹងមកនេះអ្នកទាំងអស់គ្នាសេវាកម្មយើងបានមួយជាទី3មិញគឺនៅខាងលើគេនេះសូមអស់មុខឆ្វេងមកនេះអ្នកទាំងអស់គ្នាប្រសិនបើចេញពាក្យថា processing បែបនេះគឺសេវាកម្មកំពុងដំណើរការឲ្យអ្នកទាំងអស់គ្នាប្រសិនបើចេញពាក្យ complete បែបនេះគឺសេវាកម្មដំណើរការជោគជ័យ 100% ឲ្យអ្នកទាំងអស់គ្នាសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះ